ជំរាបសួរបងប្អូននេះគឺជាហាងឆេងមាសនៅថ្ងៃទី10ខែមេសាឆ្នាំ2026ពី Gold Exchange Daily ឬក៏ហាងឆេងមាសប្រចាំថ្ងៃវីដេអូនេះផ្សារភ្ជាប់ជាមួយនឹងវីដេអូពីម្សិលមិញដែលខ្ញុំនិយាយពីវិបត្តិសេដ្ឋកិច្ចត្រូវការឲ្យមានវិបត្តិសេដ្ឋកិច្ចកើតឡើងដើម្បីដោះស្រាយបំណុលអញ្ចឹងយើងនឹងមើលឲ្យច្បាស់បន្ថែមទៀតហើយក៏ជាព័ត៌មានមួយដែលអាចនិយាយបានថាប្រសិនបើបងប្អូនទិញមាសនៅក្នុងតម្លៃថ្លៃដែលកំពុងបារម្ភខ្លាចទិញថ្លៃបំផុតតែម្ដងឬបងប្អូនកំពុងតែកាន់មាសខ្លាចតែខ្លួនឯងមិនចំណេញនោះសូមកុំលក់មាសបើសិនជាលក់មាសនឹងស្ដាយក្រោយអញ្ចឹងទៅស្ដាប់វីដេអូពីម្សិលថ្ងៃហើយផ្សារភ្ជាប់ជាមួយនឹងវីដេអូនេះផងដែរដែលខ្ញុំនឹងបញ្យល់អំពីបំណុលខ្ញុំនិយាយបញ្យល់អំពីការវិនិយោគនៅក្នុងឆ្នាំ2021តទៅឆ្នាំ2027តទៅជាមួយនឹងតម្លៃមាសដែលយើងអាចមើលឃើញថាបញ្ហានេះវាលែងជាបញ្ហាសាមញ្ញហើយក៏យើងក៏អាចមើលឃើញច្បាស់ថាតម្លៃមាសនឹងក៏កើនឡើងស្របជាមួយនឹងការនិយាយពីបញ្ហានេះយើងក៏នឹងបញ្ចូលព័ត៌មានតទៅជាមួយនឹងភូមិសាស្ត្រមួយដែលយើងឃើញគណៈបព្វប្រឆាំងរបស់តៃវ៉ាន់បានធ្វើដំណើរជាទៅដំបូងទៅប្រទេសចិនហើយការធ្វើដំណើរនេះគឺអស់រយៈពេលជាង10ឆ្នាំហើយទើបតែលើកទី1ទេជាសញ្ញាមួយហើយក៏ជាការពមៀនមួយសម្រាប់ទៅពិភពលោកទាំងមូលដែរពីព្រោះការទៅធ្វើទស្សនកិច្ចនៅក្នុងប្រទេសចិនពីគណៈបព្វប្រឆាំងរបស់តៃវ៉ាន់គឺវាចាប់ផ្ដើមមុនដំណើររបស់លោកDonald Trump ទៅជួបលោកស៊ីជីនពីងជាសារដែលប្រទេសចិនចង់ផ្ញើជូនទៅលោក Donald Trump មុនចូលទៅដល់រឿងរ៉ាវទាំងអស់ដែលយើងជជែកគ្នាយើងទៅតម្លៃមាសតិចជាមួយនឹង support ហើយនឹង resistance របស់វាពីម្សិលមិញមាសអត់បានឡើងទៅខ្ពស់ឬក៏ទៅឈរក្បែរឬក៏ទៅឈរនៅក្នុងតម្លៃ$5,000នៅក្នុងមួយឱនទេដោយសារតែការរំខានបត់ឈប់បាញ់ពីអ៊ីស្រាអែលដែលបងប្អូនអាចមើលនៅក្នុងព័ត៌មានផ្សាយនៅក្នុងស្រុកយើងច្រើនអញ្ចឹងយើងឃើញមាសនៅក្នុងពេលបច្ចុប្បន្នស្ថិតនៅក្នុងតម្លៃ$577នៅក្នុង 1G បើយើងមើលទៅតម្លៃតម្លឹងគឺ$5,779.74 សេននៅក្នុងមួយតម្លឹង$5,779.74 សេននៅក្នុងមួយតម្លឹងហើយយើងជិះព្រោះថ្ងៃនេះអត់ពាក់វ៉ែនតាតែតែជាមួយនឹងតម្លៃអោនគឺ$4,755.90 សេន$4,755.90 សេននៅក្នុងមួយអោនក្រាមគឺ$152.91 សេននៅក្នុង1ក្រាម$152.91 សេននៅក្នុង1ក្រាមគីឡូគឺ$152,908.08 សេននៅក្នុង1គីឡូ$152,908.08 សេននៅក្នុង1គីឡូឆាប់បងប្អូននឹងឃើញវាឡើងទៅតម្លៃ$16,000វិញហើយវានឹងបន្តទៅតម្លៃខ្ពស់របស់វានិន្នាការនៅតម្លៃខ្ពស់គឺជាតម្លៃមាសដែលបងប្អូននឹកស្មានម្ដងនៅពេលដែលបងប្អូនគិតថាអាកាសមាសចប់ហើយណាវាអាចនឹងមិនមែនជាអ្វីដែលបងប្អូនគិតឥឡូវយើងចូលមើលតម្លៃ support និងតម្លៃ resistance សម្រាប់តម្លៃ support បើសិនបើមាសធ្លាក់បន្តប៉ះនៅក្នុងតម្លៃ$4,700 ហើយបន្តប៉ះនៅក្នុងតម្លៃ$4,680វានឹងបន្តទៅតម្លៃ$4,640នៅក្នុងអោនហើយវាឆ្ពោះទៅតម្លៃទាបដែលទាបខ្លាំងតែងហើយយើងអត់សូវបារម្ភគឺ$4,594 និង$4,500នៅក្នុងអោនតែទៅជាមួយនឹង resistance តែទៅជាមួយនឹងតម្លៃខ្ពស់ប្រសិនបើមានវាសនាទៅប៉ះនៅក្នុងតម្លៃ$4,850នៅក្នុងអោនវានឹងបន្តទៅតម្លៃ$4,900នៅក្នុងអោនហើយអាចឆ្ពោះទៅតម្លៃ$5,050និង$5,100នៅក្នុងមួយអោនមាសនៅក្នុងពេលបច្ចុប្បន្នគឺជាតម្លៃដែលកំពុងតែកើនឡើងមកវិញហើយវាកំពុងតែជួញដូរនៅក្នុងជួរ$4,650ទៅ$4,900នៅក្នុងមួយអោនជួរនេះវានឹងរត់ទៅមកច្រើនជាងការបំបែកនៅ support ទាបនិង resistance ខ្ពស់ឥឡូវយើងចូលទៅដល់ព័ត៌មានយើងបងប្អូនមើលរូបភាពមួយគឺមានអារម្មណ៍ថាដូចទៅស្ដាប់ slide presentation ឬក៏សិក្ខាសាលាឬក៏ចូលថ្នាក់ណាមួយអញ្ចឹងទៅយើងនិយាយព័ត៌មានភាគច្រើនព័ត៌មានផ្ទុះខ្ញុំអត់និយាយទេហើយតើទៅជាមួយនឹងការនិយាយយើងបដោតទៅលើនេះច្រើនជាងទៅលើទិន្នន័យយកមកពិភាក្សាច្រើនជាងដើម្បីងាយស្រួលសម្រាប់ការផ្ដល់ព័ត៌មានលុះត្រាតែព័ត៌មានហ្នឹងវាអាចជាការកែតម្រូវព័ត៌មានឬការវិភាគព័ត៌មានច្រើនជាងឥឡូវយើងមើលរូបភាពមួយរូបភាពនេះគឺជាបំណុលរបស់ពិភពលោកបំណុលនេះវាអត់ទាន់ត្រូវទេព្រោះមែនទែនសហរដ្ឋអាមេរិកឡើងរហូតដល់ទៅ39 trillion ទៅហើយតែយើងអាចយកជាគោលបានខ្ញុំយកអានេះយកមកពិភាក្សាត្រឹមក្នុងឆ្នាំ2026យើងនឹងថាលោក Donald Trump គាត់ចាប់ផ្ដើមសង្គ្រាមនៅថ្ងៃទី28 កុម្ភៈយើងឃើញថាតម្លៃប្រេងកើនឡើងខ្លាំងមែនទែន
មានការភ័យខ្លាច extreme fear គេភ័យខ្លាចខ្លាំងណាស់នៅក្នុងសួយណាកក្នុងការវាស់កម្រិតនៃភាពភ័យខ្លាចរបស់អ្នកវិនិយោគទាំងអស់ស្ថិតនៅក្នុងកម្រិតការភ័យខ្លាចបារម្ភខ្លាំងមែនទែនដែលគេបារម្ភអំពីការជាប់គាំងអនុភាពសេដ្ឋកិច្ចនិងការធ្លាក់ចូលវិបត្តិសេដ្ឋកិច្ចតម្លៃប្រេងកើនឡើងខ្លាំងប្រេងគឺជាអ្វីដែលគេប្រើទាំងអស់ជុំវិញពិភពលោកអញ្ចឹងពេលមុនសង្គ្រាមម្នាក់វិភាគថាតម្លៃមាសនឹងកើនឡើងចាំបានទេយើងឃើញមានការវិភាគច្រើនរហូតដល់ទៅមានអ្នកវិភាគខ្លាំងឬក៏អ្នកដែលរកស៊ីមាសហ្នឹងគាត់ចេញមុខមកសុំទោសប្រិយមិត្តរបស់គាត់ដែលគាត់ថាមាសឡើងខ្លាំងណាហើយយើងក៏ឃើញតម្លៃមាសហ្នឹងវាកើនឡើងលើសទីផ្សារទោះបីជាផ្សារមាសវាធ្លាក់ចុះក៏តម្លៃមាសនៅតែឈប់ប្រឹងទៅលើនេះចឹងដែរពីព្រោះគេរំពឹងថាវត្ថុពីរនឹងក្លាយទៅជាទ្រព្យសម្បត្តិភាពទី1គឺមាសទី2គឺបាតបំណុលលោហៈកម្រយើងអាចថាមាសឬក៏ប្រាក់ហ្នឹងឬក៏បាតបំណុលផ្ទុយទៅវិញអ្វីគ្រប់យ៉ាងធ្លាក់ចោលទាំងអស់បាតបំណុលក៏ធ្លាក់ចុះមាសក៏ធ្លាក់ចុះ crypto ក៏ធ្លាក់ចុះ stock ក៏ធ្លាក់ចុះហេតុអីពីព្រោះមនុស្សមានការភ័យខ្លាចដែលយើងអាចមើលនៅក្នុងទិន្នន័យមួយទៀតគឺតេតិនជាមួយនឹងទិន្នន័យនៃការលក់ចេញពីលក់ចេញផ្សារ stock ពី ETF ខ្ញុំអត់បានដាក់ចូលនៅក្នុងនេះទេលក់មាសចេញហើយនឹងលក់បានបំណុលចេញដែលយើងឃើញថាមនុស្សចាប់ដើមលក់គ្រប់យ៉ាងអញ្ចឹងយើងមានសម្ពាធពីរតេតិនជាមួយនឹងតម្លៃមាសទី1សម្ពាធដុល្លារតែការចេញពីរដ្ឋាភិបាលផ្សេងនាំគ្នាត្រូវការប្រាក់ដុល្លារធ្វើឲ្យដុល្លារខ្លាំងអាហ្នឹងគឺជាសម្ពាធអចិន្ត្រៃយ៍ទេជាសម្ពាធអចិន្ត្រៃយ៍ដែលបន្ទាប់ពីសង្គ្រាមបញ្ចប់យើងនឹងឃើញតម្លៃប្រាក់ដុល្លារនឹងធ្លាក់ចុះមកវិញឬមួយទៀតយើងអាចនិយាយបានថាវាជាសម្ពាធអចិន្ត្រៃយ៍បើទោះបីជាសង្គ្រាមបន្តពីបរំលាយរបស់វាប៉ុន្តែតម្លៃមាសនិងតម្លៃផ្សេងនឹងមានការកើនឡើងវិញតាមរយៈគោលនយោបាយហិរញ្ញវត្ថុដែលចាំបាច់ត្រូវការកាត់បន្ថយដែលចាំបាច់ត្រូវតែចាក់បញ្ចូលសាច់ប្រាក់ចូលទៅក្នុងប្រព័ន្ធសេដ្ឋកិច្ចឥឡូវយើងមើលរូបភាពដែលនៅខាងលើកាលពី20ឆ្នាំមុនយើងឃើញថារដ្ឋាភិបាលទាំងអស់ជុំវិញពិភពលោកជាពាក់បំណុលតែ20 trillion ទេប៉ុន្តែបច្ចុប្បន្ននេះគឺជាពាក់បំណុលរហូតដល់ទៅ111 trillion ខ្ញុំប្រើពាក្យថា111 trillion បូកហេតុអីពីព្រោះវាដល់ឆ្នាំ2026ហើយមានបើយើងគិតលេងគ្រប់យ៉ាងកំពុងតែកើនឡើងថ្លៃតម្លៃគ្រប់យ៉ាងនៅលើផែនដីកំពុងកើនឡើងថ្លៃប្រាក់ខែក៏កំពុងកើនឡើងថ្លៃទីផ្សារក៏កំពុងកើនឡើងថ្លៃដែរដូចនេះបងប្អូនអាចផ្សារភ្ជាប់ជាមួយនឹងវីដេអូពីម្សិលថ្ងៃដែលខ្ញុំនិយាយថារដ្ឋាភិបាលកំពុងតែបង្កើតបញ្ហាឬក៏ត្រូវការវិបត្តិសេដ្ឋកិច្ចយកមកដោះស្រាយបញ្ហាដូចគ្នាដែរនៅក្នុងនេះរូបភាពនេះយើងអាចមើលឃើញថារដ្ឋាភិបាលទំនងជានឹងត្រូវការអតិផរណាខ្ពស់ដើម្បីយកមកដោះស្រាយបញ្ហាបំណុលមានន័យថាគណៈអតិផរណាខ្ពស់គោលនយោបាយហិរញ្ញវត្ថុនឹងចាប់តាមកែប្រែជាគោលនយោបាយលុយថោកហើយបំណុលដែលផ្លត់ជំពាក់ជាលុយដុល្លារពីមុនគឺវាមានតម្លៃថោកតាមរយៈការប៉ះពុំលុយនិងចាក់បញ្ចូលសាច់ប្រាក់នៅក្នុងប្រព័ន្ធសេដ្ឋកិច្ចដែលធ្វើឲ្យតម្លៃលុយនោះវាធ្លាក់ចុះឧទាហរណ៍ថារដ្ឋាភិបាលចាក់ពាក់លុយគេ$10,000តែនៅក្នុងគោលនយោបាយនៃការបន្ថោកលុយបោះពុំសាច់ប្រាក់វានឹងធ្វើឲ្យតួលេខ$10,000ដែលជាតួលេខនៅតែដដែលប៉ុន្តែតម្លៃលុយនឹងថយចុះឥឡូវចូលមើលរូបភាពមួយទៀតរូបភាពមួយនេះសំខាន់មែនទែនតើជាមួយនឹងកម្ចីរបស់អ្នកវិនិយោគគេហៅថា margin debt កម្ចីរបស់អ្នកវិនិយោគគាត់ខ្ចីយកទៅប្រើប្រាស់អ្នកខ្ចីយកទៅប្រើប្រាស់ភាគច្រើនគាត់ខ្ចីយកទៅធ្វើអីអ្នកវិនិយោគទាំងអស់ហ្នឹងភាគច្រើនមួយចំនួនណាយើងនិយាយអំពីអ្នកជួញដូរគាត់ខ្ចីយកទៅទិញផ្សារ stock ចឹងផ្សារ stock កើនឡើងខ្លាយទៅជាពពុះដែលយើងនិយាយ Warren Buffett គាត់និយាយថាវាកើនឡើងលើស 200% ហើយអ្នកវិនិយោគទាំងអស់ដែលកំពុងតែខ្ចីហ្នឹងមានទាំងអ្នកធម្មតានិងគ្រឹះស្ថានហិរញ្ញវត្ថុធំមានន័យថាពួកគេរកស៊ីជាមួយនឹងបំណុលរបស់គេធម្មតានៅបរទេសណាបើយើងស្ដាប់មកនៅក្នុងស្រុកខ្មែរដូចជាមិនអញ្ចឹងទេដូចខុសបរិបទយើងហើយបើយើងទៅស្ដាប់វីដេអូបរទេសអ្នកណាក៏ឲ្យជំរុញឲ្យមានការខ្ចីបំណុលនៅក្នុងរយៈនៅក្នុងកម្រិតខ្ពស់ដើម្បីទទួលបានអត្រាការប្រាក់ទាបទៅជួញដូរផ្សារ stock ទៅជួញដូរអចលនទ្រព្យឬក៏ទៅជួញដូរវត្ថុមួយទៀតដែលធ្វើឲ្យពួកគាត់ចំណេញដោយមិនចាប់ឲ្យប្រើតាមទុននេះហើយយើងក៏ឃើញរូបមន្តនេះក៏គេប្រើនៅក្នុង Yen Carrier Trade ដែរដែលគេទៅខ្ចីលុយរបស់ជប៉ុនលុយ Yen ជប៉ុនដែលមានអត្រាការប្រាក់ទាបអញ្ចឹងបានជាពេលបច្ចុប្បន្នគេនិយាយថាជប៉ុនដំណើរតាមការប្រាក់ហ្នឹងជារឿងផ្នែកសរបស់បណ្ដាលអំណរសហរដ្ឋអាមេរិកដែលធ្វើឲ្យលុយដុល្លារកាន់តែថោកឬក៏សេដ្ឋកិច្ចសហរដ្ឋអាមេរិកជួបទុក្ខធំហើយគេរំពឹងថាមាសវាកើនឡើងចឹងគេក៏ប្រើរូបមន្តហ្នឹងទៅខ្ចីលុយនៅប្រទេសជប៉ុនដែរអ្នកវិនិយោគតែគាត់ខ្ចីអត្រាការប្រាក់បានទាបហ្នឹងយកមកទិញហ៊ុននៅក្នុងសហរដ្ឋអាមេរិកឬក៏យកមកជួញដូរនៅក្នុងសហរដ្ឋអាមេរិកទៅលើភាគមួយចំនួនគាត់ទៅលើកដាក់លុយដោយមិនចាំបាច់ចំណាយលុយហ្នឹងក៏វាចំណេញដែរអញ្ចឹងមានន័យថាម៉េចមានន័យថាអ្នកវិនិយោគទាំងអស់ហ្នឹងគាត់
ខ្ចីលុយយកមកវិនិយោគឬក៏គាត់រកស៊ីជាមួយនឹងបំណុលរបស់ខ្លួនអញ្ចឹងនៅពេលដែលយើងអាចឃើញច្បាស់នៅពេលណាដែលខ្ញុំបានជជែកជាមួយនឹងបងប្អូនមុនហ្នឹងគឺយើងឃើញតួលេខការលក់តាមរយៈ ETF ផ្សារហ៊ុនផ្សេងៗហាងចេញផ្សេងៗ commodity ផ្សេងៗបន្ទាប់ពីសង្គ្រាមថ្ងៃទី28កើតឡើងឬចាប់ដើមលក់ទាំងអស់គេមិនរំពឹងថាមាសធ្លាក់ទេប៉ុន្តែមាសធ្លាក់ខ្លាំងគេមិនរំពឹងថាបានបំណុលធ្លាក់ទេប៉ុន្តែបានបំណុលធ្លាក់ខ្លាំងដោយសារអីដោយសារតែពួកគាត់អត់លុយគាត់ត្រូវការអានេះគឺជាហេតុផលសំខាន់មួយទៀតក្រៅពីដុល្លារកំពុងតែធ្លាក់ចុះហើយវាជាហេតុផលមួយទៀតដែលបញ្ជាក់ថាបើសិនបើប្រិយមិត្តដែលលក់មាសនៅក្នុងពេលបច្ចុប្បន្ននឹងសោកស្ដាយបងប្អូនអាចផ្ទៀងផ្ទាត់ជាមួយនឹងរូបភាពព័ត៌មាននៅខាងលើដែលគេនិយាយអំពីនិន្នាការនៃការជួញដូរ ETF អ្នកយើងឃើញ gold sell off about liquidity មនុស្សនាំគេសម្មុខលក់មាសដើម្បីយកលុយពួកគេចាំបាច់ត្រូវការលក់ដើម្បីយកលុយមកវិញដើម្បីទប់ដោយយកទៅទប់ជាមួយនឹងអ្វីដែលពួកគេកំពុងតែយល់ឃើញថាខាតហើយសម្រុកទៅទិញអ្វីដែលពួកគេយល់ឃើញថាចំណេញដោយសារតែមូលដ្ឋាននៃហិរញ្ញវត្ថុរបស់ពួកគេគឺជាមូលដ្ឋានហិរញ្ញវត្ថុភាគច្រើនគឺបំណុលនិយាយណាមានលក់ចេញដោយមនុស្សប្រមូលសាច់ប្រាក់ដោយមិនមាន fundamental អត់មានព័ត៌មានណាដែលគួរត្រូវលក់មាសសោះអានេះគឺជាអ្វីដែលខ្ញុំជំរាបជូនបងប្អូនបើសិនតែកំពុងតែកាន់មាសនៅក្នុងកម្រិតខ្ពស់អានេះសរុបឲ្យមួយផ្នែកធំហ្មងបើកំពុងតែកាន់មាសនៅក្នុងកម្រិតខ្ពស់ហើយកំពុងតែសន្សំមាសហើយខ្លាចថាខ្ញុំសន្សំមាសជាយូរទៅតិចអាលាយទៅមាសធ្លាក់ចុះទៅកម្រិតមួយមិនទាន់បានចំណេញកំពុងតែចំណេញផងអញ្ចឹងណាកុំបារម្ភច្រើនពីព្រោះនិន្នាការនៃតម្លៃមាសយើងពិតជាឃើញថាមាសគឺអាចនឹងឡើងខ្លាំងលើសពីតម្លៃដែលយើងអាចលេខស្មានដល់ហើយក៏យើងអាចមើលដឹងតាមរយៈបំណុលរបស់រដ្ឋាភិបាលបំណុលរបស់ប្រជាជននិងការវិនិយោគទូទៅដែលយើងកំពុងតែប្រោកព័ត៌មានជូនមុននេះយើងឃើញបំណុលរបស់រដ្ឋាភិបាលឡើងរហូតដល់ទៅ111 trillion មែនតើគេត្រូវការឲ្យមានវិបត្តិគេក៏ត្រូវការឲ្យមានអតិផរណាដើម្បីឲ្យលុយនឹងថោកទៅបានតើគោលនយោបាយនៃការកាត់បន្ថយរាគប្រាក់ឬក៏គោលនយោបាយលុយស្រួលនៃការចាក់បញ្ចូលសាច់ប្រាក់ទៅក្នុងប្រព័ន្ធសេដ្ឋកិច្ចហ្នឹងវាកើតឡើងមានទៅបានបើក៏ពុំកាន់មាសតាំងពីជំនាន់ស្ដាប់200ជាងចូល300 400អញ្ចឹងណាមានខ្លះ190ដែរនឹងគេលក់អស់ហើយណាតាំងខ្លាចអត់ចំណេញលក់ខ្លះយកទៅហើយនៅសល់ប្រមាណឬក៏សំទុកថ្មីមិនបារម្ភទេតាំងមាសនឹងមិនឡើងជាពិសេសអ្នកដែលកំពុងតែកាន់មាសនៅក្នុងកម្រិតខ្ពស់ទទួលបានការផ្លែផ្ការាល់ថ្ងៃហ្នឹងកុំបារម្ភទុកទៅចំណេញច្រើនហើយចាំលក់ហើយបើថាអត់ទេស្ដាប់ព័ត៌មានតទៀតចំពោះប្រិមិត្តទី1លានឥឡូវចូលទៅដល់រឿងផ្សេងទៀតបញ្ជាក់ទៅទៀតដើម្បីឲ្យយើងមានទិន្នន័យច្រើនក្នុងការពិចារណាមែនតើទៅខ្ញុំប្រម៉ូទិន្នន័យច្រើនណាបើស្ដាប់វីដេអូខ្ញុំឲ្យយកទិន្នន័យយកមកតម្រៀបទុកណាខ្ញុំជឿជាក់ថាអ្នកដែលស្ដាប់ឲ្យមានទិន្នន័យយកមកតម្រៀបទុកដូចជាការសម្រេចចិត្តរបស់គាត់ទៅជាមិនបារម្ភទេព្រោះព័ត៌មានដែលយើងនិយាយមិនមែនជាព័ត៌មានដែលអត់មានទិន្នន័យទេឲ្យទិន្នន័យឲ្យវិញទៀតឥឡូវយើងមើលឧទាហរណ៍មួយគ្រាន់តែសង្គ្រាមចាប់ដើមចប់ណាសង្គ្រាមចាប់ដើមមានបាត់ជបាញ់ពីអាទិត្យមានឡើង 2% ស្តុកឡើង 2% ហើយមានការកើនឡើងដូចគ្នាដែរលុយរត់លឿនណាមានណាពួកសាច់លុយនៅក្នុងសេដ្ឋកិច្ចនឹងវាតិចលុយដែលប្រើប្រាស់បំណុលនឹងការជួញដូរនឹងវាច្រើនខ្ញុំធ្លាប់បានប្រាប់ជំរាបជូនបងប្អូនថាអ្នកដែលជួញដូរប្រេងប្រយ័ត្នអាចនឹងជាប់នៅក្នុងតម្លៃប្រេងណាមួយអញ្ចឹងអានេះគឺជាការបង្ហាញយ៉ាងក្រោយដែលយើងអាចមើលឃើញថាឬក៏យើងអាចដឹងថាមាសនឹងត្រឡប់មកតម្លៃថ្លៃរបស់វាមកវិញហើយវាមានគ្រឹះរឹងមាំរបស់វានៅក្នុងការបន្តនៅតម្លៃថ្លៃរបស់វាទោះបីជាយើងកំពុងតែស្ថិតនៅចំពោះមុខដាវមុខកំបិតមុខលំពែងនៃគោលនយោបាយហិរញ្ញវត្ថុរបស់ Kevin Ross ដែលជាប្រធានធនាគារថ្មីរបស់សហរដ្ឋអាមេរិកនឹងឡើងកាន់ជំនួសលោក Jerome Powell ហើយវាសនានៃការរក្សាអត្រាការប្រាក់ឲ្យស្ថិតនៅក្នុងកម្រិតខ្ពស់ហ្នឹងវាស្ទើរតែ100% ឬក៏មានការដំឡើងអត្រាការប្រាក់ប៉ុន្តែយើងអាចប្រៀបធៀបជាមួយនឹង fundamental ព័ត៌មានដែលជាមូលដ្ឋានគ្រឹះរបស់តម្លៃមាសគឺបន្តហើយរូបភាពដែលយើងធ្លាប់ឃើញកើតឡើងហើយក្នុងឆ្នាំ2022គឺមាសវាឡើងប្រសងជាមួយនឹងការដំឡើងអត្រាការប្រាក់តែពេលដែលវិបត្តិកើតឡើងគោលនយោបាយសាច់ប្រាក់បញ្ចេញការវិភាគការភ័យខ្លាចបន្តទៅទៀតយើងដូចជាមិនចាប់ម៉ាច់បារម្ភទេឥឡូវយើងចូលទៅដល់រឿងរ៉ាវភូមិសាស្ត្រដ៏ក្រៅប្រគប់នៃនិន្នាការនៃការវិវត្តនៅក្នុងរយៈពេលវែងទៅមុខទៀតតើទៅជាមួយនឹងសង្គ្រាមលោកលើកទី3តែមានមែនឥឡូវណាយើងឃើញគណៈបកប្រឆាំងរបស់តៃវ៉ាន់ធ្វើដំណើរអានេះគឺព័ត៌មានភូមិសាស្ត្រហើយក៏ជាព័ត៌មានដើម្បីបងប្អូនដឹងដែររស់នៅយើងដឹងពិភពលោក
ហើយយើងក៏ដឹងពីការពិចារណាជាលើកដំបូងដែលគណៈបកប្រឆាំងរបស់តៃវ៉ាន់អ្នកស្រីឆុងលីវ៉ាន់ក្នុងរយៈពេល10ឆ្នាំហ្នឹងបានទៅធ្វើទស្សនកិច្ចតាមការអញ្ជើញរបស់លោកស៊ីជីនពីងវាអាចរាប់ទុកថាជារឿងកម្រយើងត្រូវដឹងថានៅក្នុងប្រទេសប្រជាធិបតេយ្យនៅក្នុងប្រទេសតៃវ៉ាន់ហ្នឹងគឺមានគណៈបកប្រឆាំងនិងគណៈបកកណ្ដាលអំណាចវាជានិន្នាការហើយវាក៏ជានយោបាយដែលត្រូវបានគ្រប់គ្រងដោយប្រទេសចិនដែរក្នុងដំណើរក្នុងការរួបរวมតៃវ៉ាន់មកវិញប៉ុន្តែវាជាបញ្ហាធ្ងន់យើងត្រូវដឹងថាតៃវ៉ាន់គឺជារបស់ដែលមានតម្លៃសម្រាប់សហរដ្ឋអាមេរិកតែទៅជាមួយនឹងការផលិត semiconductor ប្រទេស chip ដែលបច្ចុប្បន្នទៅសង្គ្រាមដែលខ្លាំងផុតពីតទៅជាមួយនឹង AI តែម្ដងអ្នកស្រីចុងលីវ៉ាន់ក៏និយាយថាទោះបីជាឃើញមានរូបភាពត្រឹមតែ 1% ដែលអាចនឹងធ្វើឲ្យប្រទេសតៃវ៉ាន់ជាពីសង្គ្រាមណាសង្គ្រាមចិនជាមួយនឹងតៃវ៉ាន់បានណាយើងគួរតែទៅរកដំណោះស្រាយនឹងមានន័យថានិន្នាការគណៈបកប្រឆាំងមួយថ្ងៃណាមួយតៃវ៉ាន់បោះឆ្នោតឲ្យគណៈបកប្រឆាំងជាប់ដល់ចៅគណៈបកប្រឆាំងជាប់ណានឹងលេងមិនចាំបាច់និយាយរឿងដំណើរចិនតែមួយមិនចាំបាច់និយាយរឿងសង្គ្រាមតៃវ៉ាន់រវាងចិនហើយមានសហរដ្ឋអាមេរិកពីក្រោយគឺតៃវ៉ាន់រួបរวมដោយខ្លួនឯងតែម្ដងហើយក៏វិជាសារមួយសម្រាប់ប្រទេសចិនតែគាត់ចង់ផ្ញើទៅសហរដ្ឋអាមេរិកដែលគាត់ចង់និយាយថាតៃវ៉ាន់មិនមែនជាប្រទេសដែលមានសម្លេងមួយគ្រប់គ្រងទៅលើអ្វីដែលរដ្ឋាភិបាលតៃវ៉ាន់កំពុងតែធ្វើឬក៏គ្រប់គ្រងទៅលើអ្វីដែលសហរដ្ឋអាមេរិកកំពុងតែធ្វើមានមួយចំណែកធំមួយទៀតនៅក្នុងប្រទេសតៃវ៉ាន់កំពុងតែគ្រប់គ្រងហើយស្រឡាញ់ចិនដូចគ្នាដែរវាជាកំសោយរបស់រដ្ឋាភិបាលតៃវ៉ាន់ហើយក៏វាជាសារការទូតដែរដែលផ្ញើទៅសហរដ្ឋអាមេរិកថាថ្ងៃណាមួយតៃវ៉ាន់គង់នឹងក្បត់សហរដ្ឋអាមេរិកទេអានេះនិយាយនេះក្រក់ណាសារមានថានយោបាយរបស់តៃវ៉ាន់អត់ដឹងនោះទេថ្ងៃណាមួយតៃវ៉ាន់គង់តែត្រឡប់មកប្រទេសចិនដោយមិនចាំបាច់ធ្វើសង្គ្រាមហើយថ្ងៃណាមួយតៃវ៉ាន់នឹងក្បត់អាមេរិកអញ្ចឹងប្រទេសឈីបទាំងឡាយដែលកំពុងតែផលិតនៅក្នុងប្រទេសតៃវ៉ាន់អានេះខ្ញុំបញ្ចូលសម្លេងណាប្រទេសឈីបដែលទាំងឡាយឬក៏អ្វីដែលសហរដ្ឋអាមេរិកកំពុងតែហួងហែងនៅប្រទេសតៃវ៉ាន់នឹងខ្លាយទៅជារបស់ចិនហើយដោយមិនចាំបាច់អស់កំភ្លើងសំបីតែមកគាត់គឺប្រើនយោបាយនិងគោលនយោបាយការទូតជាមួយនឹងសន្តិភាពដែលនឹងយកតៃវ៉ាន់មកទាំងមូលដោយដែលប្រទេសចិនយកហុងកុងដូចគ្នាដែរអញ្ចឹងគុំហួងហែងពេកសម្រាប់សហរដ្ឋអាមេរិកអានេះគឺជាការគម្រាមកំហែងផងដែរទៅលើសុខភាពសេដ្ឋកិច្ចរបស់ពិភពលោកកាលណាបើសិនបើតៃវ៉ាន់នឹងចិនរួមគ្នាយើងនឹងឃើញសង្គ្រាមតទៅជាមួយ supply chain សង្គ្រាមនៃការផ្គត់ផ្គង់របស់ពិភពលោកកើតហើយនឹងសង្គ្រាមពាណិជ្ជកម្មតាមរយៈAI នឹងក៏កើតអញ្ចឹងយើងមានសង្គ្រាមចិនធ្វើសង្គ្រាមជាមួយនឹងសហរដ្ឋអាមេរិកដែលពេលនេះមិនមែនចិនតែឯងទេចិនបូកតៃវ៉ាន់ធ្វើសង្គ្រាមបច្ចេកវិទ្យាបូកជាមួយនឹងសហរដ្ឋអាមេរិកយើងមានសង្គ្រាមប្រចាំបូព៌ាដែលអេរ៉ង់តែឯងធ្វើសង្គ្រាមជើបូកជាមួយនឹងអ៊ីស្រាអែលនិងសហរដ្ឋអាមេរិកហើយនឹងសង្គ្រាមរវាងរុស្ស៊ីនិងអ៊ុយក្រែនជាសង្គ្រាមដែលនឹងទាញឲ្យពិភពលោកស្ថិតនៅក្នុងភាពក្រីក្របើសិនបើវាកើតឡើងមិនមែនរឿងតៃវ៉ាន់ជារឿងរបស់តៃវ៉ាន់ទេសូម្បីយើងនៅខ្មែរនេះមិនដឹងមុខតៃវ៉ាន់បែរមុខទៅណាផងហើយមិនដឹងថាតៃវ៉ាន់ចូលចិត្តញ៉ាំអីស្លៀកពាក់អីពេលទំនេរធ្វើអីផងស្រាប់តែមានបញ្ហាក្រដោយតែថ្ងៃទៀតនិយាយមែនណាអត់និយាយលេងទេណាពីព្រោះបើសិនជាមានចំហតៃវ៉ាន់ចូលជាមួយចិនសង្គ្រាមពាណិជ្ជកម្មសង្គ្រាម AI សង្គ្រាមបច្ចេកវិទ្យាកើតឡើងសង្គ្រាមនេះក្រលឿនណាស់ក្រលឿនពីព្រោះបច្ចុប្បន្ននេះទីផ្សារឬក៏សេដ្ឋកិច្ចធំរបស់ពិភពលោកកំពុងតែឈរហើយពឹងផ្អែកទៅលើវាហើយបច្ចេកវិទ្យា AI ហ្នឹងក៏ខ្ចីលុយសាហាវដែរដើម្បីយកមកវិនិយោគទៅលើគោលនយោបាយនិងផលិតផលឬក៏យុទ្ធសាស្ត្រថ្មីដែលខ្លួនកំពុងតែពង្រីកអានេះជាសារមួយបើស្ដាប់មើលមិនដឹងយើងមើលលេងថាដូចជាមិនអីតែអត់អីក្រដឹងខ្លួនខ្ញុំនិយាយលេងណាតែខ្ញុំបែបជជែកគ្នាលេងនេះតែយកទៅពិចារណាយកទៅស្រាវជ្រាវបន្ថែមទៅលើសម្ដីរបស់ខ្ញុំនិយាយវាតំណងជានឹងត្រូវច្រើនរាល់អ្វីដែលខ្ញុំជំរាបជូនបងប្អូននេះគ្រាន់តែជាទស្សនៈបុគ្គលទេមិនឆ្លុះបញ្ចាំងពីនិន្នាការនយោបាយឬក៏និន្នាការបកណាមួយទេវាអាចជាទស្សនៈបុគ្គលដែលមើលឃើញពីតថៈមួយជ្រុងរបស់សង្គមតែប៉ុណ្ណោះសង្គមមានការផ្លាស់ប្ដូរតែតម្លៃមាសអត់មានការផ្លាស់ប្ដូរវានឹងធ្វើកើនឡើងអញ្ចឹងប្រយ័ត្នប្រយែងប្រយ័ត្នស្ដាយមុនការសម្រេចចិត្តណាមួយដែលធ្វើបែបសូមអរគុណសូម